ងាយសាមញ្ញគ្រឿងផ្សំដំបូងយើងមានខ្ទឹមសខ្ទឹមក្រហមយើងមានម្ទេសប្លោកក្រៀមចិញ្ច្រាំគល់ស្លឹកគ្រៃម្ទេសស្លឹកក្រូចជាមួយនឹងការ៉ុតអីហ្នឹងដំបូងគេយើងចាប់ផ្ដើមពីការអំពងខ្ទឹមសខ្ទឹមក្រហមឲ្យឡើងសបល់រាងក្រហមព្រឿងយើងចាក់ម្ទេសប្លោកក្រៀមចិញ្ច្រាំចូលហើយដាក់គល់ស្លឹកគ្រៃម្ទេសស្លឹកក្រូចកូរជាមួយគ្នាតឡើងក្លិនឈ្ងុយម្លឹមមកបងប្អូនចាក់ទឹកចូលមកបន្ទាប់មកខ្ញុំបង់ការ៉ុតដុំស៊ុប2ដុំហើយយើងដាក់គ្រឿងហ្មងទឹកត្រីប្រើ2ស្លាបព្រាបាយទឹកប៉េងប៉ោះ3ស្លាបព្រាបាយទឹកខ្មេះ2ស្លាបព្រាបាយប៊ីចេងកន្លះស្លាបព្រាកាហ្វេហើយចុងក្រោយគេនឹងគឺជាស្ករចំនួន1ស្លាបព្រាបាយអានេះរៀងប្លែកបន្តិចបងប្អូនដោយសារតែយើងដាក់ទឹកប៉េងប៉ោះផងយើងដាក់ទឹកខ្មេះផងសម្រាប់ត្រីក្រហមយើងកាត់វាជាកោះរាងខ្លីៗអញ្ចឹងមកបន្ទាប់មកក៏ខ្ញុំមានជាសាច់គោជាមួយនឹងប្រហិតសាច់គោខ្លះហើយបើសិនជាបងប្អូនមានពងមាន់ឬក៏ពងទាថែមវាមួយគ្រាប់ទៀតមកហើយសម្រាប់បន្លែក៏រៀងប្លែកបន្តិចដែរបងប្អូនបន្លែគឺមានជាបន្លែប៉េងប៉ោះដែរហើយសម្រាប់ទឹកស៊ុបនេះយើងរំងាស់ប្រហែលជាខ្ទង់15នាទីបងប្អូនអាចភ្លក់មើលហើយថែមថយគ្រឿងបានសម្រាប់រសជាតិនឹងគឺអត់យកប្រៃទេបងប្អូនយករៀងសាបជូរតិចហឹរតិចអញ្ចឹងទៅបន្ទាប់ពីនឹងមកយើងស្រង់គ្រឿងច្រោះកាតិចចេញឲ្យអស់ទៅគឺបានទឹកស៊ុបថ្លាល្អមែនតើយើងលើកទឹកស៊ុបនឹងដាក់លើភ្លើងម្ដងទៀតហើយដាក់ត្រីក្រហមចូលមុនគេបងប្អូនទុកវាមកពុះសិនទៅចាំដាក់បន្លែផ្សេងចូលហើយចាំយើងបន្ថែមទឹកដោះគោឆៅក៏បានឬក៏ទឹកដោះគោស្រស់ក៏បានដែរមកកំប៉ុងឬក៏មកវែកចូលទៅសម្រាប់សាច់គោយើងអាចដាក់ចូលទេបងប្អូនចាំជ្រលក់វានៅលើភ្លើងក្តៅអញ្ចឹងមិនឆ្ងាញ់ហើយសម្រាប់ត្រីរបស់យើងគឺអត់មានក្លិនឆ្អាបទេបងប្អូនអានេះគឺយើងអាចដាក់តាណាជាមួយបន្លែទេណាទឹកជ្រលក់យើងញ៉ាំបានជាមួយទឹកកាពិទឹកតៅហ៊ូទឹកត្រីកោះកុងឬក៏